Motors Van Gomit ជាផលិតផលស្តង់ដាររបស់ប្រទេសអាល្លឺម៉ង់ធន់នឹងទឹករឹងមាំប្រើប្រាស់បានយូរអង្វែង មានមុខងារស្វានឈើស្វានដែកស្វានជញ្ជាំងស្វានអត់ការ៉ូដោះវូឡុងម៉ូតូឡានមួយវិសបានគ្រប់ប្រភេទដែលមួយឈុតរបស់វារួមមាន Motor Swan 1 ម៉មួយគ្រាប់កម្លាំង 25,000 mAh សោដោះវូឡុង 6 គ្រាប់ក្បាលដោះវិស 11 គ្រាប់ផ្លែស្វាន 2 ដើម ខ្លាញ់គោមួយដបនិងឆ្នាំងសាក់មួយកាន់តែពិសេសជាងនេះទៅទៀតយើងក៏មានការថែមជូននៅសាវម៉ាជីគីមួយផងដែរដែលវាមានសមត្ថភាពអាចដោះខ្ចៅបានគ្រប់ប្រភេទប្រញាប់ខមកកំងឥឡូវនេះមួយឈុតតម្លៃដើម $115.68ប៉ុណ្ណោះមានការធានាជូនរយៈពេល3 ខែជាមួយនឹងសេវាកម្មដឹកជញ្ជូនដល់អត្តកិត្តិ័យទូទាំងប្រទេស